រំលឹកនៅអត្តបតដកស្រង់បាទខ្លីៗចំនួន3មកជំរាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបតទី1ក្មួយនៅក្មេងណាស់ក្មួយល្អហើយឆ្លាតហេតុអីទេវតាឆក់យកអាយុជីវិតក្មួយទៅទាំងនៃក្មេងបែបនេះបាទប្រិយមិត្តនៃគឺតកតនឹងយុវតីវ័យក្មេងម្នាក់បានទទួលមរណភាពហើយធ្វើឲ្យក្រុមគ្រួសារស្ទើរតែទទួលយកមិនបានឡើយ ដែលប្អូនស្រីជាមនុស្សល្អឆ្លាតវាងវៃមិនគួរណាជួបរឿងបែបនេះតើមូលហេតុអីទៅបានដូចទៀតយើងមកតាមតាមលំអិតបន្ថែមអតរបតទី2សូមជួយសារផងគួរឲ្យបារម្ភខ្លាំងណាស់កូនស្រីរបស់គាត់ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យព្រមៗក្រោយញ៉ាំนົມប្រភេទនេះបាទព្រៃមិត្តនេះគឺតកតងខ្ញុំទាំងស្រីម្នាក់បាទមិនដឹងថាទៅទិញนົມអីនោះទេស្បតែយកមកញ៉ាំហើយนົມនឹងដុតឆេះទៅទៀតបាទទៀតយើងមកតាមតាមលំអិតបន្ថែម អត្តបទទី3ផ្លែកមែនមង្គលការសម័យ Covid ភញដែរចងដៃឲ្យមិនបានអង្គុយហូបក៏មានឱកាសស្រវឹងដែរហើយទទួលកាដូពីម្ចាស់ដើមកាយកទៅផ្ទះបាទប្រិមិត្តនេះគឺផ្លែកផ្លែកទៅហើយករណីសម័យកា Covid ដែរណាបាទឃើញថាចងដៃឲ្យចងបាទមហូបស្រា bia យកទៅផ្ទះតែម្ដងអេយ៉ាងដែរ តែចັ້ງប្រិមិតយើងមកតាមដានលម្អិតនៅអត្តបត្រទាំង3នេះដូចតទៅគួយនៅក្មេងណាគួយល្អហើយឆ្លាតទៀតហេតុអីទេវតាឆក់យកអាយុជីវិតគួយទៅតាំងវ័យក្មេងបែបនេះពិតជាដំណឹងដ៏គួរអរន្ធត់និងសូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំជូនដល់សពរបស់ថ្មែងស្រីម្នាក់ដែលបានទទួលមរណភាពដោយសារតែជួបហេតុការគ្រោះណាចរាចរគណៈពេទ្យដែរត្រឡប់មកពីសាលារៀនវិញដំណឹងនេះបានធ្វើឲ្យក្រុមគ្រួសារទាំងមូលមានក្តីក្រៀមក្រំជាខ្លាំង តើបទៅៗយកពំបានមិនគោណាបាត់បង់សមាជិកទាំងនៅវ័យក្មេងបែបនេះយ៉ាងណាមិញគេយកថ្ងៃទី7ខែធ្នូឆ្នាំ2021នេះប្រភពពីសាច់ញាតិដែលមានគណនី Facebook ឈ្មោះថាសីណាតប្រាថ្នាបានបងហោះសាររៀបរាប់ទាំងក្តុកក្តួលថាអណិតខ្មួយមីងណាស់មិនគួរសោះខ្មួយនៅក្មេងណាស់មួយល្អហើយឆ្លាតហេតុអីក៏ទេវតាចាក់យកអាយុជីវិតខ្មួយខ្ញុំទៅទាំងនៅក្មេងបែបនេះ បានមានចិត្តក្រៃមែនសូមកំឲ្យដូចចិត្តនេះទៀតសូមឲ្យគួយមានអាយុវែងតាំងតាំងនឹងដឹកដំណើរក្រមបំផុតនេះមានប្រិមត្តរួមទាំងមហាចន្ទជាច្រើនបានសំដែងនៅអារម្មណ៍សោកស្ដាយជាខ្លាំងហើយក្រំកាងាយយើងខ្ញុំក៏សូមចូលរួមរំលែកទុកដល់ក្រុមគ្រួសារសពនិងសូមលើកដៃប្រណមបងសួងសូមអວຍវិញ្ញាណខានបងអូនស្រី ចាប់ទៅកាន់សុគតិភពកំបីគ្នាគ្នាដែរបាទប្រិយមិត្តនេះគឺតតតបងអូនស្រីបុណ្យឃើញថានៅវ័យក្មេងមែនតើមិនគួរណាជួបគ្រោះណាចរាចរបាទឃើញថាគ្រោះណាចរាចរនេះវាមិនប្រកាន់ថាក្មេងចាស់ប្រុសស្រីអាយុតិចឬច្រើននោះទេតែយើងធ្វើប្រះគឺវាកាត់ឡើងហើយបាទអញ្ចឹងទេមានតែសំណពោដល់អ្នកបើកបោបាទធ្វើតាមណាលតាមផ្លូវបាទមេត្តាបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ កោសាសាត្រកពិនិតនៅឧបករណ៍បាជាញយនមានបញ្ហាអវ័យអត់តែយើងមិនប្រយ័ត្នបាបង្កឲ្យគ្រោះបាដល់អ្នកតន្ត្រីຕົວយ៉ាងដូចជាប្អូនស្រីនេះបាឪពុកម្ដាយពុះពេញតែដោយក្តីស្រឡាញ់បាខំចិញ្ចឹមបីបាច់មកនៅធំប៉ុណ្ណេះបាហើយខ្ញុំបាទមេត្តាចូលរួមសំឡេងតុកដល់ក្រុមកោសាសបសូមអនុញ្ញាតខណ្ឌប្អូនស្រីឆាប់ទៅកាន់សកតិភពកំបីទាំង3ទៀតឡើយ អកូនប្រិមត្តសូមបញ្ចប់នៅអ ઠવા តនេះហើយយើងមកតាមដាននៅអ ઠવા តមួយជួយសារបន្តផងគូអោយបរំណាស់កូនស្រីរបស់គាត់ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យភ្លាមភ្លាមត្រូវញ៉ាំអាហារប្រភេទនេះហើយពេលយកមកដុតក៏ឆេះទៀតហើយគាត់បានបញ្ជាក់បែបនេះថាចំណីអាហារពិតជាសំខាន់ណាស់សម្រាប់សុខភាពរបស់មនុស្សយើងនៅពេលបច្ចុប្បន្ននេះការផលិតចំណីអាហារខុសពីការណែនាំនិងមានសារធាតុគីមីច្រើន ដើម្បីតែផលប្រយោជន៍តរខ្លួននិងបានធ្វើឲ្យសុខភាពរបស់មនុស្សស្ថិតនៅក្នុងការប្រយុទ្ធប្រយាមតឡែកនៅថ្ងៃនេះអ្នកមេដាយមួយរូបបានចែករំលែកនូវបទពិសោធន៍ក្រាយពីកូនស្រីរបស់គាត់ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យព្រៀមព្រៀមក្រៅបានញ៉ាំចំណីមួយប្រភេទដោយអ្នកមេដាយរូបនេះបានបង្ហោះវីដេអូនិងសាថាដើមហេតុដែល নানা ចូលពេទ្យសង្គ្រោះបន្ទាន់អរគុណបងប្អូនដែលចូលសុខចិត្តធ្វើឲ្យខ្ញុំមានវេបដិកសារីដោយសារតែបានដ ਾਇ ឲ្យកូនញ៉ាំបេះផ្ដាស់ ក្រោយឃើញបែបនេះហើយមហាជុនបានសំដែងការប្រួយបារម្ភនឹងបាននាំគ្នាចាក់រំលែកជាច្រើនផងដែរបាទប្រិយមិត្តនេះគឺតកតងនឹងនំមួយយ៉ាងឈ្មោះថាអាយុការហើយមានអសបាទដូចចិនផងអីផងហ្មិចបាទអញ្ចឹងទេបាទដូចក្នុងរូបនេះបាទមេត្តាបង្កើនការប្រុងប្រយ័ត្នបាទកុំឲ្យបាញ់ញ៉ាំរបស់របរបាទដែលយើងមិនដឹងពិភពណាណា បាទចាស់តញ្ញាំប្តីផ្ដាសគ្រូត្រណះអរគុណព្រៃមាត់សូមបញ្ចប់នៅអ ઠવા បတ်នេះហើយយើងមកតាមដាននៅអ ઠવા បတ်មួយទៀតផ្លាច់មែនតេនមង្គលការសម័យ Covid ភ្ញៀវដែរចង់ដៃហើយមិនបាននៅអង្គយតកហុកនោះក៏មានឱកាសស្រវឹងបានដែរដោយទទួលបានចដោពីម្ចាស់ដើមការថ្មីថ្មីនេះបច្ចុប្បន្នមានការភ្ញាក់ផ្អើលមែនតេនដោយសារតែវីដេអូទៅក្នុងកម្មវិធីមង្គលការមួយ នៅក្នុងឃុំដំដែកស្រុកសុននិចគុំខេត្តចំរាបតែបានធ្វើរឿងមួយនេះដល់សាលាផ្ល ্লাই ខាងណាស់មិនដែលឃើញមានមង្គលណាដែលធ្លាប់ធ្វើពីមុនមកនោះទេនេះអាចចាត់ទុកថាជារឿងដ៏គួរឲ្យចាប់អារម្មណ៍មួយដែរនៅក្នុងពេលនេះយ៉ាងណាមិញរឿងដែរគេចាត់ទុកថាផ្លែកនោះ គឺនៅក្នុងពិធីមង្គលការមួយនេះគឺម្ចាស់ដ ாம் ការបានចែកមនមួយក្បាលនឹងមានភ្ជាប់ជាមួយនឹងទឹកផ្លែឈើឬស្រាបៀរចំនួន4កំប៉ុងជូនដល់ភ្ញៀវដែលបានមកចង់ដៃតែมันបានអង្គ័យហូបនៅក្នុងការពិធីចែកឆ្ដាច់នេះបានយោងតាមការបង្ហោះរបស់ម្ចាស់គណនី Facebook មួយដែលមានឈ្មោះថារវីសេបានបង្ហោះវីដេអូនេះដំងគេថែមទាំងបានភ្ជាប់ជាមួយនឹងសំឡេងមួយឃ្លាដែលមានខ្លឹមសារយ៉ាងដូចនេះថា ມັນແມ່ນចែកអំណោយទេបងប្អូនគឺអ្នកភូមិមកចងដៃតែមិនបានអង្គុយហូបគឺទទួលបានមនមួយទឹកផ្លែឈើឬស្រាមៀបួនកំប៉ុងនៅស្រុកដំដែកចូលនីកមខេតជំរាបក្រៅឃើញបែបនេះហើយមហាជនជាច្រើនមានការកោតសរសើរជាខ្លាំងបាទប្រិមត្តនេះគេតកតងនឹងកាត់ឡើងបាទផ្លាច់ផ្លែកនៅក្នុងខេតជំរាបបាទករណីមង្គលការមួយបាទអ្នកដែរអត់បានហូបចុកនៅកន្លែងនោះទេ បាទអាចស្ចប់យកតើបាទទៅជាមានដោយសារបៀបាទធ្វើអញ្ចឹងក៏ល្អដែរដើម្បីកាត់បន្ថយការឆ្លងរាលដាលនៅក្នុង COVID-19 អគុណព្រិញមិត្តសម្រាប់ការតាមដាននៅអន្តរបត្តិទាំងបីៗនេះចັ້ງពីព្រះអង្គរបស់សម្ដេចក្រុមព្រះនិងអ្នកមင်းអង្គផល្លាព្រឹកជិះទៅវិលីដល់សែនសោកសំរែងនិងក្រៀមក្រំបំផតដោយសម្ដេចក្រុមព្រះនរោដមរានរត បានទៀងសៅទេវង្គត់កាលពីថ្ងៃទេវ២8ខែវិច្ឆិកាឆ្នាំ2001កន្លងទៅនេះក្នុងព្រះជន្ម77ព្រះវស្សាព្រះអង្គគឺជាបត្រាច្បងរបស់ព្រះបាទសម្ដេចនរោត្តមសីហនុនិងអ្នកម្នាងផាត់ខាញលនឹងត្រូវជាព្រះរាមនៃប្រករណាព្រះបាទសម្ដេចព្រះបរមរមនិតនរោត្តមសីហមុនីព្រះមហាស្ដេចនៃព្រះរាជាណាចក្រកម្ពុជា ទំរិះលឹកផងដែរថាសម្តេចក្រមព្រះនរោដមរ៉ាន់រិតបានបាក់ប្រភ័កជាង3ឆ្នាំមកហើយចាប់តាំងពីព្រះអង្គត្រង់យាងទៅព្យាបាលព្រះរោគនៅឯប្រទេសបារាំងក្រៅពីមានគ្រោះថ្នាក់ចរាចរណ៍មួយនៅស្រុកប្រៃណុកខេត្តព្រះសេះណុកនៅថ្ងៃទី17ខែមិថុនាឆ្នាំ2017នៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នោះព្រះអង្គត្រង់រងរបួសធ្ងន់ នឹងអ្នកម្នាងអុកផលាបានទទួលមរណភាពឲ្យលោកសម្ដេចក្រុមព្រះនរោត្តមរ៉ាជិតនឹងអ្នកម្នាងអុកផលាមានបត្រាវ័យខ្មែរចំនួន2អង្គដែលជាចំណងដៃស្នេហារបស់ព្រះអង្គក្នុងនោះបត្រាទី1របស់សម្ដេចក្រុមព្រះព្រះនាមថានរោត្តមសុធិរិតកាត់ប្រសូតនៅឆ្នាំ2003និងបត្រាទី2ព្រះនាមនរោត្តម រតនវងប្រសូតឆ្នាំ2011ហើយនេះកាន់តែស្រណោះស្រណោកដែលបត្រាទាំងពីរនៅវ័យក្មេងហើយបែកជាត្រូវបាត់បង់ព្រះបិតានិងព្រះមាតានៅថ្ងៃទី8ខែធ្នូឆ្នាំ2021ត្រូវបានរាជរដ្ឋាភិបាលកម្ពុជាសម្រេចយកជាថ្ងៃកាន់ព្រះមរណទុក្ខជាផ្លូវការនៅទូទាំងប្រទេសដើម្បីជកិច្ចថ្វាយតបនៅព្រះគុណបុការៈដល់ថុំថេង នៅសម្ដេចក្រុមព្រះនរោដមរ៉ានរ៉េតដែលព្រះអង្គពេញមួយបុជនបានលះបង់និងមានគុណបំនិចយ៉ាងធំធេងចំពោះជាតិសាសនានិងព្រះមហាក្សត្របាទប្រិមត្តនេះគឺតកតនការមកស្កល់នៅបត្រាពីពីព្រះអង្គដែលនៅវ័យក្មេងណាប៉ិតជាគូឲ្យបាទសោកស្ដាយណានោះនៅកំព្រីព្រះមេត្តាបៃតាបាទប៉ិតជាក្នុងសំណោកមែនតែនហើយនៅក្មេងនោះទេ អកូនប្រិយមិត្តសម្រាប់ការតាមដាននៅអត្តប័កថ្មីមួយនេះ